ក្រសួងបរិស្ថានបង្ហាញពីរូបភាពការប្រៃដែលកំពុងរីកស្រស់នាដើមរដូវវស្សាក្នុងដែនជម្រកសត្វព្រៃលំផាត់ នាដើមរដូវវស្សានេះមានផ្កាព្រៃច្រើនប្រភេទនៅក្នុងដែនជម្រកសត្វព្រៃលំផាត់បានចាប់ផ្ដើមចេញផ្កានិងរីកស្រស់បំព្រងមានច្រើនពណ៌ច្រើនសណ្ឋានគួរឲ្យចង់គយគុណក្រសួងបរិស្ថានបានបង្ហាញរូបភាពជាច្រើនសន្លឹកតាមរយៈទំព័រ Facebook លេខ 30 ហិកតាត្រូវបានបែងចែកជា4តំបន់ដែលរួមមានតំបន់ស្នូលតំបន់អភិរក្សតំបន់ប្រើប្រាស់ដោយចេរភាពនិងតំបន់សហគមន៍រាជរដ្ឋាភិបាលកម្ពុជាបានចេញអនុក្រឹត្យលេខ 09 អនុក្រឹត្យបកស្ដីពីការកំណត់បែងចែកតំបន់គ្រប់គ្រងដែនជម្រកសត្វព្រៃលំផាត់ខេត្តរតនគិរីនិងខេត្តមណ្ឌលគិរីនៅថ្ងៃទី5ខែមករាឆ្នាំ2017ពីនាងខ្ញុំស្រីនៅ The Time News